បាទជម្រាបសួរពុកម៉ែបងប្អូនបាទអឺថ្ងៃនេះខ្ញុំមានអឺបញ្ញាអំពិលជូរមកផ្លោកហើយនឹងម៉ៃសាក់មួយម៉ែកបាទសម្រាប់ជែកជូនបងប្អូនទស្សនាបាទថ្ងៃនេះខ្ញុំអឺមានអំពិលជូរមួយម៉ែកដែលខ្ញុំទៅខាងអឺព្រៃវែងណាខ្ញុំទៅខាងព្រៃវែងហើយទទួលបានជូរនឹងបងខ្ញុំទៅគាត់ថាអឺនេះគាត់ឃើញបញ្ញាកាយអំពិលជូរនឹងហើយប៉ុន្តែគាត់អត់ដឹងថាគេយកធ្វើអីទេព្រោះឯងគាត់មិនដឹងថាគាត់អត់មានជំនឿអញ្ចឹងព្រោះឯងគាត់មិនដឹងថាយកធ្វើអីទេគាត់ថាថាប្រព័ន្ធវាសវោប៉ុន្តែឥឡូវឃើញមានមកផ្លោកហ្នឹងគាត់ថាឃើញចិត្ត3ខែហើយខ្ញុំទៅប្រៃវែងហ្នឹងហើយទៅលេងខាងស្រុកកំណើតហ្នឹងនេះអំពិលជូរបងប្អូនមើលណាចំណាំអំពិលជូរពេលដែលវាស្ងួតទៅយើងលាបប្រេងចាំទៅគឺវាមានសាច់អឺល្មៀតអញ្ចឹងអំពិលជូរនេះបងប្អូនអញមើលបានគឺអំពិលជូរបាទគឺសុខ 100% ហ្នឹងហើយសុខ 100% ណាបងប្អូនណានេះប៉ុន្តែខ្ញុំថាខ្ញុំអត់ជឿទេហ្នឹងហើយរបស់ហ្នឹងគឺខ្ញុំទុកហើយព្រោះអីកាលពីមុនខ្ញុំមានដៃអំពិលជូរខ្ញុំមានដៃមានដៃធំធំដល់ពេលទទួលតែជឿអស់ទៅក៏ស្ដាយថាកាលពីមុនខ្ញុំរកបានហូតអំពិលជូរដល់ពេលជឿទៅចាប់ថាតែឃើញអូស្ដាយអំពិលជូរយកបាក់រកហើយហើយតែនេះហ៎តិចថាខ្ញុំកាត់នេះតិចថាខ្ញុំកាត់អឺតមុំណាវិញណាប្របែងនេះបើថាខ្ញុំកាត់ចែកឲ្យបងខ្ញុំគាត់សុំដែរអញ្ចឹងហើយតែនេះក៏ខ្ញុំកាត់ចែកកាត់ចែកឲ្យបងខ្ញុំដែរគាត់យកទៅធ្វើនេះណានេះគាត់គាត់មិនអ្នកស្រឡាញ់ទេគាត់ថាគាត់ថាកម្រទៅឲ្យគាត់ទៅហើយចាយខ្ញុំគាត់យកទៅដែរកន្លែងនេះវាងពកហើយបងប្អូនខ្ញុំមានណាគេជឿអាបិជំនឿខាងព្រហ្មញ្ញសាសនាអញ្ចឹងទេម្នាក់ម្នាក់សត្វរវល់រស់ស៊ីទាំងអស់ដល់ពេលអញ្ចឹងមានតែខ្ញុំឯងខ្ញុំទៅថាខ្ញុំមានវិស័យស្រឡាញ់ខាងអញ្ចឹងហ្នឹងហើយហើយបើតាមខ្ញុំគិតមើលអំពិលជូរនេះប្រហែលជាមិនមែននេះទេតែជាជិតមួយឆ្នាំអំពិលជូរហ្នឹងនេះវាជិតមួយឆ្នាំហើយអំពិលជូរហ្នឹងមើលដៃខ្មៅបចុះហ្នឹងហើយគាត់ថាបើតាមខ្ញុំសន្ឋានទៅឲ្យអំពិលជូរគឺវាបាក់រោគមែនតើតាមពីមុនណាថាប្រហែលជាមួយឆ្នាំមុនណាខាងខ្ញុំអំពិលជូរសបោមែនតើបាទខ្ញុំអត់និយាយកុហកខ្ញុំនិយាយមែនសបោណាប៉ុន្តែពេលគេមានអបិយជំនឿគេចាប់ផ្ដើមជីវខ្ញុំកាប់ជីវគេអំពិលជូរក្នុងមួយផ្លោតែ5ដុល្លារទេពេលហ្នឹងអំពិលជូរបានមួយផ្លោ5ដុល្លារខ្ញុំអស់ចង់ងាប់ដល់ពេលទទួលតាមវាអស់ទៅក៏ចាប់ផ្ដើមមានគេសួររកទិញមួយផ្លោវា20ដុល្លារយូរទៅតែវាអស់ទៅបើឃើញថាអូយអំពិលជូរកាលពីមុនសបោទៅពេលឥឡូវរកបានសោះថ្ងៃហើយមួយទៀតខ្ញុំឆ្ងល់ជាបញ្ញាស្នាយបុកជាមួយអំពិលជូរអត់មានសោះគឺកំប្រប់មែនតើអំពិលជូរហើយអូនចេះខ្ញុំភ្លេចប្រាប់ប្រហែលថ្ងៃមុនបងខ្ញុំក៏ថាឃើញស្ដៅមកផ្លោកដែរស្ដៅប៉ុន្តែយកតមកទៅយកទេស្ដៅហ្នឹងគឺថាផ្លោកវាដូចថាប៉ិនម្រាមដៃដែរប៉ិនកូនឯងដែរឬគាត់និយាយគាត់អត់ជឿផងហ្នឹងបើគាត់ថាគាត់អើយអ្នកនៅប្រេងអញ្ចឹងខ្ញុំនិយាយត្រង់ខ្ញុំស្អីខ្ញុំស្គាល់តែហ្នឹងហើយប្រភេទឈើខ្លាចតអ្នកទីក្រុងទេមិនស្គាល់ហ្នឹងខ្ញុំស្គាល់ច្បាស់ព្រោះអីខ្ញុំកើតមកអីស្គាល់ប្រេងហ្មងហ្នឹងហើយខ្ញុំខ្លួនអ្នកស្រែមិនមែនខ្លួនអ្នកទីក្រុងទេហ្នឹងហើយនេះបើជូហ្នឹងហើយល្អមកមើលនេះបុកណាត់ឡើងកណ្ដាញ់ខ្លោកហ្មងហ្នឹងហើយហើយនេះវិញគឺម៉ៃសាក់ម៉ៃសាក់ហ្នឹងគឺខ្ញុំកាត់ជីវឲ្យ
បងខ្ញុំនៅខាងព្រំពេញបាត់ហើយហ្នឹងហើយហើយខ្ញុំកាត់ខ្ញុំមុនកាត់អីគាត់ហ្នឹងខ្ញុំលៃយកមកកង់ទុកដែរព្រោះអីម៉ៃសាក់វាពិបាករកណាបញ្ញាម៉ៃសាក់មកផ្លោកមកផ្លោកមិនងាយមានទេណាហ្នឹងហើយបងប្អូនតាមមើលទៅក៏មកមានអ្នកបានម៉ៃសាក់ប្រើហ្នឹងបញ្ញាម៉ៃសាក់គឺខាងរដ្ឋអំណាចខាងរុកស៊ីបុនសាក់ហ្នឹងហើយខាងរុកស៊ីបុនសាក់និងខាងដំឡើងរិស័យខាងកាពីនិងខាងពិស្ដា100គុណខាងហើយបាត់បាំងកាយហើយនិងខាងជួយដោវត្ថុបុរាណអស់សំតោខាងចំនួនជួយដោហ្នឹងហើយច្រឡំច្រឡំជួយដោវត្ថុបុរាណខាងចំនួនជួយដោរុកស៊ីហ្នឹងហើយគឺអតិពលដូចនឹងបញ្ញាមានដែរហ្នឹងហើយអតិពលដូចបញ្ញាមានដែរម៉េចសាក់ហ្នឹងហើយនេះដៃទៅជាងាត់ដៃតិចយើងអាចទៅធ្វើជាកម្មបានញ៉ាំម៉ៃសាក់ហើយបញ្ញាម៉ៃអំពើជូនេះខ្ញុំសូមស្ជាគឺខ្ញុំអត់ជឿទេណាហ្នឹងហើយព្រោះអីខ្ញុំគិតថាវាពិបាករកហើយពីមុនខ្ញុំថាវាសបោពីមុនសបោវាសាតាអត់មានគេជំនឿដល់ពេលគេចាប់ដើមជំនឿស្រាប់តែអំពើជូរកឡើងបានហ្មងហើយអំពើជូរបស់ដាក់នេះគឺខ្ញុំអត់ជឿទេណាហ្នឹងហើយគិតថាខ្ញុំទុកហើយទោះថាដៃបញ្ញាតូចផ្លោកមិនល្អធ្វើឲ្យមកកើតខ្ញុំក៏ទុកទាំងអញ្ចឹងដែរខ្ញុំទុកដុតធូបគ្រប់បោជាប្រតិបត្តិហ្នឹងហើយអញ្ចឹងខ្ញុំមានតាមប៉ុណ្ណឹងទេហើយក៏សូមអរគុណ។